វិលមកវិញជួបជាមួយនឹងកម្មវិធីអានច្បាប់ស្តីពីការងារថ្ងៃមុនយើងរៀនដល់ជាមាត្រាទី16ថ្ងៃនេះយើងអានបន្តនៅចម្ពោះទី2មាត្រា17ហើយចម្ពោះទី2នេះគេនិយាយអំពីសហគ្រាសគ្រឹះស្ថានផ្នែកទី1សេចក្តីប្រកាសជូនដំណឹងបើកឬបិទសហគ្រាសមាត្រា17នយោជកទាំងអស់ដែលត្រូវអនុវត្តច្បាប់ការងារនេះត្រូវធ្វើសេចក្តីប្រកាសជូនដំណឹងទៅក្រសួងទទួលបន្ទុកវិស័យការងារនៅពេលបើកសហគ្រាសគ្រឹះស្ថានសេចក្តីប្រកាសជូនដំណឹងនេះគេហៅថាសេចក្តីប្រកាសជូនដំណឹងបើកសហគ្រាសគ្រឹះស្ថានដែលត្រូវធ្វើជាលេខលក្ខណ៍អក្សរនិងដាក់ជូនក្រសួងទទួលបន្ទុកវិស័យការងារនៅមុនពេលបើកសហគ្រាសគ្រឹះស្ថានជាស្ថាពរនយោជកដែលមានប្រើកម្មករនយោជិតធ្វើការជាប់លាប់តិចជាង8នាក់ហើយគ្មានប្រើប្រាស់គ្រឿងយន្តត្រូវធ្វើសេចក្តីប្រកាសជូនដំណឹងនេះទៅក្រសួងទទួលបន្ទុកវិស័យការងារក្នុងរយៈពេល30ថ្ងៃបន្ទាប់ពីថ្ងៃបើកសហគ្រាសគ្រឹះស្ថានជាស្ថាពរមាត្រា18ចំពោះការបិទសហគ្រាសគ្រឹះស្ថាននយោជកក៏ត្រូវធ្វើសេចក្តីប្រកាសជូនដំណឹងទៅក្រសួងទទួលបន្ទុកវិស័យការងារដែរក្នុងរយៈពេល30ថ្ងៃបន្ទាប់ពីបិទសហគ្រាសគ្រឹះស្ថាននោះមាត្រា19ប្រកាសក្រសួងទទួលបន្ទុកវិស័យការងារកំណត់អំពីបែបបទនិងនីតិវិធីនៃការធ្វើសេចក្តីជូនដំណឹងបើកនិងបិទសហគ្រាសគ្រឹះស្ថានតាមករណីនីមួយៗហើយប្រកាសនេះខ្ញុំនឹងលើកជូននៅលើកក្រោយទៀតថាតើប្រកាសបញ្ជាក់ពីការបិទនិងបើកគ្រឹះស្ថាននោះប្រកាសលេខប្រមាណហើយនិយាយខ្លឹមសារអីខ្លះខ្ញុំនឹងជម្រាបជូនតាមក្រោយនៅពេលនេះខ្ញុំសូមអានតែច្បាប់សិនទេមាត្រាទី20នយោជកត្រូវបើកឲ្យមាននិងរក្សាទុកឲ្យបានត្រឹមត្រូវនៅសៀវភៅបញ្ជីប្រចាំគ្រឹះស្ថានមួយដែលអធិការកិច្ចការងារបានចុះលេខរៀងនិងចុះហត្ថលេខាសង្ខេបគំរូនៃសៀវភៅបញ្ជីនោះនឹងមានចែងក្នុងប្រកាសក្រសួងបន្ទុកវិស័យការងារអញ្ចឹងតើតើនឹងសៀវភៅបញ្ជីគ្រឹះស្ថាននេះក៏មានប្រកាសមួយទៀតដែរដែលយើងប្រើហើយប្រកាសនោះខ្ញុំនឹងលើកជូននៅលើកក្រោយជាមួយគ្នាផងដែរមាត្រា21មាត្រា21នេះគេនិយាយអំពីសេចក្តីប្រកាសជូនដំណឹងអំពីចលនាបុគ្គលិកនៅក្នុងផ្នែកទី2នៃចម្ពោះទី2ដូចគ្នានៅរាល់ពេលដែលទទួលឲ្យធ្វើការឬបញ្ឈប់កម្មករនយោជិតណាម្នាក់នយោជកត្រូវធ្វើសេចក្តីប្រកាសជូនដំណឹងទៅក្រសួងទទួលបន្ទុកវិស័យការងារសេចក្តីប្រកាសជូនដំណឹងនេះត្រូវតែធ្វើជាលេខលក្ខណ៍អក្សរក្នុងរយៈពេល15ថ្ងៃយ៉ាងយូរបន្ទាប់ពីទទួលឲ្យធ្វើការឬបញ្ឈប់លែងឲ្យធ្វើការរយៈពេលនេះត្រូវកំណត់ឲ្យដល់30ថ្ងៃចំពោះសហគ្រាសគ្រឹះស្ថានកសិកម្មសេចក្តីប្រកាសជូនដំណឹងអំពីការទទួលឲ្យធ្វើការបញ្ឈប់កម្មករនយោជិតខាងលើនេះមិនអនុវត្តចំពោះ1ការងារម្ដងម្កាលដែលមានថេរវេលាជាប់គ្នាចំនួនតិចជាង30ថ្ងៃ2ការងារធ្វើឈប់ដែលថេរវេលាពិតប្រាកដសម្រាប់ការងារនេះមិនលើសពី3ខែក្នុងរយៈពេល12ខែបន្តទី3បទបញ្ជាផ្ទៃក្នុងរបស់សហគ្រាសគ្រឹះស្ថានមាត្រា22នយោជកនៃសហគ្រាសឬគ្រឹះស្ថានដែលមានចែងក្នុងមាត្រា17ខាងលើនេះហើយដែលមានកម្មករនយោជិតយ៉ាងតិច8នាក់ត្រូវតែរៀបចំឲ្យមានបទបញ្ជាផ្ទៃក្នុងរបស់សហគ្រាសមួយជាដរាបមាត្រា23បទបញ្ជាផ្ទៃក្នុងអនុវត្តបទបញ្ញត្តិទូទៅនៃច្បាប់នេះតាមប្រភេទសហគ្រាសគ្រឹះស្ថាននិងអនុសញ្ញារួមនៃការងារដែលស្ដីអំពីផ្នែកសកម្មភាពនៃសហគ្រាសគ្រឹះស្ថានពលមុខនេះជាអាចគឺបទបញ្ញត្តិទាក់ទង
ទៅនឹងលក្ខខណ្ឌទូទៅលក្ខខណ្ឌទទួលធ្វើការគិតនិងការបើកប្រាក់ឈ្នួលនិងកម្រៃបន្ទាប់បន្សំតើកាលិកជាវត្ថុពេលម៉ោងធ្វើការពេលសម្រាកនិងពេលឈប់សម្រាកការឲ្យដំណឹងជាមុនវិធានអនាម័យនិងសន្តិសុខកម្មករនយោជិតកាតព្វកិច្ចកម្មករនយោជិតនិងតនកម្មដែលនឹងអាចតម្រូវលើកម្មករនយោជិតអញ្ចឹងចំណុចទាំងអស់នេះគឺយើងត្រូវដាក់បញ្ចូលនៅក្នុងបទបញ្ជាផ្ទៃក្នុងមាត្រា24បទបញ្ជាផ្ទៃក្នុងត្រូវតែរៀបចំដោយនាយកសហគ្រាសគ្រឹះស្ថានដោយក្រោយពីបានពិគ្រោះនិងតំណាងកម្មករនយោជិតក្នុងរយៈពេល3ខែបន្ទាប់ពីថ្ងៃបើកសហគ្រាសឬរយៈពេល3ខែក្រោយពីការប្រកាសឲ្យប្រើច្បាប់នេះប្រសិនបើសហគ្រាសកើតរួចមកហើយបទបញ្ជាផ្ទៃក្នុងនេះមុននឹងដាក់ឲ្យប្រើត្រូវតែទទួលបានចុះទិដ្ឋាការអំពីអធិការការងារជាមុនទិដ្ឋាការនេះត្រូវចេញឲ្យប្រើមិនឲ្យលើសរយៈពេល60ថ្ងៃមាត្រា25ប្រការទាំងឡាយនៃបទបញ្ជាផ្ទៃក្នុងត្រូវចាត់ទុកជាមូលខៈដោយពេញច្បាប់ក្នុងករណីដែលប្រការទាំងឡាយនៃបទបញ្ជាផ្ទៃក្នុងនោះអាចនឹងលុបចោលឬកម្រិតសិទ្ធិរបស់កម្មករនយោជិតដែលសិទ្ធិទាំងនោះមានចែងក្នុងច្បាប់និងបទបញ្ជាទាំងឡាយជាធរមានឬមានចែងក្នុងអនុសញ្ញាឬកិច្ចព្រមព្រៀងរួមដែលអនុវត្តនៅក្នុងគ្រឹះស្ថានអធិការការងារត្រូវតែបង្ខំឲ្យដាក់បញ្ចូលក្នុងបទបញ្ជាផ្ទៃក្នុងនៅបទបញ្ញត្តិទាំងឡាយដែលត្រូវតែអនុវត្តដោយផ្អែកទៅលើច្បាប់និងបទបញ្ជាទាំងឡាយជាធរមានមាត្រា26នយោជកមិនអាចដាក់ទោសវិន័យដល់កម្មករនយោជិតណាម្នាក់ដែលមានកំហុសដែលនយោជកខ្លួនឯងឬតំណាងណាម្នាក់របស់នយោជកបានដឹងអំពីកំហុសនោះក្នុងរយៈពេលលើសពី15ថ្ងៃកាលបើកម្មករនយោជិតមានកំហុសធ្ងន់ហើយនយោជកមិនបានចាត់វិធានការបញ្ឈប់ក្នុងរយៈពេល7ថ្ងៃចាប់ពីថ្ងៃដែលខ្លួនបានទទួលដំណឹងអំពីកំហុសធ្ងន់នេះនយោជកត្រូវចាត់ទុកជាបោះបង់សិទ្ធិដេញចោលនោះហើយមាត្រា27ទោសវិន័យត្រូវតែជាសមាមាត្រស្របទៅនឹងទម្ងន់នៃកំហុសអធិការការងារមាននីតិសម្បទាក្នុងការត្រួតពិនិត្យភាពសមាមាត្រនេះមាត្រា28នយោជកមិនត្រូវធ្វើការពិន័យជាប្រាក់ឬដាក់ទោសពិន័យទ្វេមួយជា2ចំពោះកំហុសដដែលតែមួយតែពិន័យជាប្រាក់មានន័យថាវិធានទាំងឡាយដែលនាំឲ្យការកាត់បន្ថយនៅប្រាក់ឈ្នួលរបស់កម្មករនយោជិតដែលត្រូវទទួលបានធម្មតាដោយការបំពេញការងារនោះទេមាត្រា29បទបញ្ជាផ្ទៃក្នុងត្រូវតែផ្សព្វផ្សាយនិងបិទនៅទីណាមួយដ៏សមរម្យអាចចូលទៅមើលបានដោយងាយក្នុងកន្លែងធ្វើការហើយនឹងនៅមាត់ទ្វារបន្ទប់របស់ទទួលកម្មករនយោជិតឲ្យធ្វើការបទបញ្ជាផ្ទៃក្នុងនេះត្រូវតែរក្សាទុកឲ្យបានល្អអានច្បាស់ជាដរាបមាត្រា30ការកែប្រែគ្រប់យ៉ាងនៃបទបញ្ជាផ្ទៃក្នុងត្រូវតែធ្វើតាមបទបញ្ញត្តិស្តីអំពីសហគ្រាសគ្រឹះស្ថាននេះមាត្រា31នៅក្នុងសហគ្រាសគ្រឹះស្ថានទាំងឡាយណាដែលបានប្រើកម្មករនយោជិតតិចជាង8នាក់ហើយដែលគ្មានបទបញ្ជាផ្ទៃក្នុងនយោជក
អាចធ្វើការប្រមានកាសដីបន្ទោសការព្យួរការងារដោយគ្មានប្រាក់ឈ្នួលដែលមានរយៈពេលមិនលើសពី6ថ្ងៃឬការបញ្ឈប់កម្មករនយោជិតមានឬគ្មានការជូនដំណឹងជាមុនដោយផ្អែកទៅលើទម្ងន់នៃកំហុសរបស់សមីខ្លួនអញ្ចឹងក្នុងសហគ្រាសដែលមានកម្មករនយោជិតតិចជាង8នាក់អញ្ចឹងនយោជកមានសិទ្ធិព្យួរការងារកម្មករនយោជិតណាមួយបានត្រឹមតែ6ថ្ងៃទេហើយការដេញចោលឬក៏ផ្អាកការងារកម្មករនយោជិតនោះទៅតាមកំហុសធ្ងន់នីមួយៗរបស់សមីខ្លួនបាទអញ្ចឹងសូមរងចាំបន្តនៅមាត្រា32នៅកម្មវិធីលើកក្រោយបាទសូមអរគុណ